នាព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2019នេះលោកចេងឡៃអភិបាលរងខេត្តតំណាងអាយដាមឧត្តនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្រោមវត្តមានក្នុងពិធីកាត់កញ្ចប់វិញ្ញាសាប្រឡងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលក្រសួងមហាផ្ទៃឆ្នាំ2019សម្រាប់ក្របខ័ណ្ឌលេខាធិការរដ្ឋបាលដោយមានការអញ្ជើញចូលរួមពីលោកនាយកនាយករងរដ្ឋបាលសាលាខេត្តនិងមន្ត្រីមកពីក្រសួងនៅមណ្ឌលអនុវិទ្យាល័យពោធិ៍សាត់បន្ទាប់មកលោកចេងឡៃអភិបាលរងខេត្តតំណាងអាយដាមឧត្តនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានផ្ដល់បទសម្ភាសន៍ជូនដល់ទូរទស្សន៍ជាតិខេត្តពោធិ៍សាត់អំពីគោលបំណងការប្រឡងជ្រើសរើសបញ្ចូលក្នុងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលក្រសួងមហាផ្ទៃឆ្នាំ2019យ៉ាងដូចនេះថាក្រសួងមហាផ្ទៃបានប្រឡងជ្រើសមន្ត្រីរាជការក្នុងក្របខ័ណ្ឌចំនួន3គឺក្របខ័ណ្ឌរដ្ឋបាលក្របខ័ណ្ឌនៃការិយាធិការនិងក្របខ័ណ្ឌក្រមការហើយនេះជាគោលការណ៍របស់ក្រសួងមហាផ្ទៃជារៀងរាល់ឆ្នាំតែងរើសមន្ត្រីដើម្បីបំពេញបន្ថែមនៅមន្ត្រីដែលបានចូលនិវត្តន៍ហើយមានតម្លៃខេត្តពោធិ៍សាត់នេះគឺមន្ត្រីសម្រាប់បម្រើការងារនៅស្រុកថ្មីដែលជាស្រុកមួយទូកកើតថ្មីស្រុកតំបន់សានជ័យអញ្ចឹងទេនៅក្នុងនេះនៅឆ្នាំ2019នេះគឺជ្រើសរើសក្នុងខេត្តពោធិ៍សាត់មានមន្ត្រីចងគួរ5រូបនៅក្នុងនោះមានបេក្ខជនសរុបគឺ117នាក់ហើយក្រុមស្ត្រីមានស្រីមាន43នាក់មន្ត្រីក្រមការឬបើឬ10ឬ3នាក់ដាក់ពី10 100នាក់ហើយស្ត្រីមាន56នាក់សម្រាប់លេខាធិការគឺរឿង7នាក់អ្នកដាក់ពីគឺ177នាក់ក្រុមស្ត្រីមាន314បើអញ្ចឹងទេខេត្តពោធិ៍សាត់យើងសរុបបេក្ខជនដែលត្រូវដាក់ពីនេះដែលបានដាក់ពីនេះគឺ694នាក់ក្នុងនោះស្រី418ចឹងឃើញថាជ្រើសរើសសម្រាប់ក្នុងឆ្នាំ2019នេះគឺសរុប15នាក់នៅក្នុង15នាក់បើគិតជាអត្រាយើងឃើញថាអ្នកបេក្ខជនមានការចូលរួមប្រឡងច្រើនបាទច្រើនហើយបើធៀបនៅទូទាំងប្រទេសឃើញថាខេត្តពោធិ៍សាត់នេះអ្នកដាក់ពាក្យច្រើនបំផុតបាទគឺថាមានភាគរយខ្ពស់ជាងគេនេះជាតាមការពិនិត្យមើលនៅក្នុងឯកសារជាគោលការណ៍រាជរដ្ឋាភិបាលជាពិសេសគឺក្រសួងសុខាភិបាលតែជាក្រសួងស្ថាប័នកំពូលរបស់រដ្ឋរដ្ឋាភិបាលអញ្ចឹងគឺក្រសួងមហាផ្ទៃត្រូវការធនធានមនុស្សចាំបាច់បាទចាំបាច់ណាស់បម្រើឲ្យសេវាសាធារណៈនៅក្នុងក្រមជាតិហើយជាពិសេសគឺតាមមូលដ្ឋានតាមស្រុកដែលស្រុកបង្កើតថ្មីក៏ដូចជាស្រុកចាស់ចាស់ដែលគេហៅថាបង្កើននៃការងារបាទបង្កើននៃការងារអញ្ចឹងហើយសេវាសាធារណៈនៅក្រមជាតិនេះគឺយើងទទួលពីប្រជាជនកាន់តែច្រើនឡើងច្រើនឡើងនេះគឺជាតម្រូវការចាំបាច់របស់មន្ត្រីសម័យប្រឡងគឺថ្ងៃទី22ខែកញ្ញាឆ្នាំ2019នេះមានរយៈពេលតែមួយព្រឹកទេគឺមានវិញ្ញាសា2សំខាន់បាទទី1គឺចំណេះដឹងទូទៅហើយតែសក្តិបាទបាទបាទស្វាគមន៍លោកខាងការថានៅក្នុងការបាទក្នុងការបាត់ដំបងបាទខ្ញុំមកសូមបញ្ជាក់ផងដែរមិនលោកនាយកក៏បានជម្រាបជូនដែរគឺថាយើងប្រឡងនៅខេត្តពោធិ៍សាត់នេះគឺតែសម្រាប់តែលេខាធិការដ្ឋានទេគឺថាយើងជ្រើសរើសថ្ងៃនេះ7អ្នកសម្រាប់ក្របខ័ណ្ឌហើយដាក់ពាក្យរហូតដល់ទៅ477រូបនេះគឺថាតែក្របខ័ណ្ឌលេខាធិការដ្ឋានទេចំណែកថ្ងៃជាប់ពោះនិងក្របខ័ណ្ឌក្រមការគឺប្រឡងនៅខេត្តបាត់ដំបង
ប៉ុន្តែនៅពេលជាមួយគ្នាថ្ងៃជាមួយគ្នាដែរបាទ